មន្ត្រីយោធាម្នាក់បើកម៉ូតូក្នុងល្បឿនលឿនត្រង់ផ្លូវមានស្ថានភាពគ្រោះថ្នាក់ជ្រុលទៅបុករថយន្តពេញទំហឹងបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនចកន្លែងកើតហេតុហើយករណីបុកបណ្ដាលឲ្យស្លាប់ខាងលើហ្នឹងគឺកើតមាននៅឯខេត្តប៉ៃលិនដោយបរិមាណអ្នកត្រូវបានគេស្គាល់ថាជាមន្ត្រីយោធាបានបើកបរម៉ូតូក្នុងល្បឿនមួយយ៉ាងលឿនវ៉ាជែងនៅត្រង់ផ្លូវមានស្ថានភាពគ្រោះថ្នាក់ លោកបួងចង្កូតមន្តាន់ក៏ជ្រុលទៅបុកជាមួយនឹងរថយន្តដឹកដីចំពីមុខពេញទំហឹងបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកើតហេតុធ្វើឲ្យខូចខាតម៉ូតូខ្ទេចខ្ទីមួយគ្រឿងនិងខូចរថយន្តផ្នែកខាងមុខកំរើស្រាលហើយហេតុការណ៍មន្ត្រីយោធាបើកបរម៉ូតូទៅបុករថយន្តដឹកដីស្លាប់នេះបានកើតឡើងនៅវេលាម៉ោង2:00នាទីរសៀលថ្ងៃទី21ខែកុម្ភៈឆ្នាំ2022នៅតាមបណ្ដោយផ្លូវជាតិលេខ 57 ត្រង់ចំណុចទល់មុខសាលាកកបាទក្រហមស្រុកសាលាក្រៅស្ថិតនៅក្នុងភូមិអូរអិលឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនហើយបាទតាមប្រភពព័ត៌មានបានដឹងថាអ្នកបើកបរម៉ូតូមានឈ្មោះហៀតហានភេទប្រុសអាយុ 28ឆ្នាំដែលមានមុខរបរជាមន្ត្រីយោធាដែលមានទីលំនៅនៅភូមិឃុំខាងលើ ដោយបានបើកម៉ូតូមួយគ្រឿងម៉ាកត្រីមសងពណ៌ខ្មៅស្រីឆ្នាំ 2021ដែលមានពាក់ផ្លាកលេខបាត់ដំបង 1AN 2551 បានស្លាប់នៅនឹងកន្លែងកើតហេតុចំណែកអ្នកបើកបររថយន្តមានឈ្មោះឡងចន្ទហេតភេទប្រុសអាយុ 25 ឆ្នាំដែលមានមុខរបរជាអ្នកបើកឡានដឹកដីដោយបើកបររថយន្តម៉ាក Hyundai ពណ៌ខៀវដែលមានពាក់ផ្លាកលេខភ្នំពេញ 3A 70 និង 32 ត្រូវបានគបាលចាប់ខាត់ខ្លួនបានព្រមព្រៀងហើយបើតាមប្រភពដដែលបានបន្តទៀតថាមូលហេតុនៃគ្រោះថ្នាក់ចរាចរណ៍នេះគឺបណ្ដាលមកពីខាងភៀកីខាងម៉ូតូមិនគោរពផ្លូវអតិភិបដោយវ៉ាជែងមិនប្រយ័ត្នបណ្ដាលឲ្យជ្រុលចង្កូតទៅបុករថយន្តចំពីមុខពេញទំហឹងស្លាប់ព្រមព្រៀងតែម្ដងហើយបច្ចុប្បន្នសពជនរងគ្រោះត្រូវបានប្រគល់ទៅឲ្យសញ្ញាតយកទៅធ្វើបន្តប្រពៃនេះហើយអ្នកបើកបររថយន្ត ត្រូវខាត់ទុកនឹងម៉ូតូត្រូវបានកម្លាំងនគរបាលចរាចរណ៍ជើងគោកខេត្តយកទៅរក្សាទុកនៅការិយាល័យដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់